ដើម្បីដំឡើងកម្មវិធី V380 យើងចូលទៅ App Store ចំពោះ Android យើងទៅ Play Store ទៅ YV 380បាទយក V 380 Pro តោះមកយើង download វាចូលមកអាយើងបាន app ហើយយើង register បង្កើតគណនី មកយាយ យកពាក្យ register អូយកវាលឺមិន បន្តមកអានេះយើង select យើងមើលតំបន់ប្រទេសណាយើងនៅតំបន់អាស៊ីអញ្ចឹងយើងយកអាស៊ីមកហើយ email យើងដាក់មក email យើងមានអីដាក់ហ្នឹងទៅហើយខ្ញុំដាក់ email អាហ្នឹងអត់តន់ធ្វើទេអាហ្នឹងក៏អត់តន់ធ្វើអឺខ្ញុំគិតថា ដាក់ email រួចយើង next ទៅណាបើវាអត់ឲ្យយើង next ម្ដងទៀតទៅបានហើយអេអានេះអានេះយើងវាផ្ញើលេខកូដចូល email របស់យើងយើងចូលទៅ Gmail របស់យើងដើម្បីនេះលេខកូដវាផ្ញើមកណាបើអត់ឃើញវាលោតអញ្ចឹងយើងអាចចូលទៅ mail ផ្ទាល់ហ្មងដើម្បីយកលេខកូដអានេះលេខកូដហ៎ហើយលេខកូដយើងដាក់ឲ្យត្រូវវាផ្ញើអីយើងដាក់ហ្នឹងមកដាក់ឲ្យត្រូវតើដាក់អត់ទៅក៏វាអត់ឲ្យដែរដាក់ឲ្យ next វាផ្ញើលេខកូដយ៉ាងម៉េចដាក់អញ្ចឹងមកចំពោះ password យើងដាក់អីដាក់ទៅឲ្យតែស្រួលចាំខ្លួនឯងអត់ភ្នែកទៅប្រេងវាយឲ្យអាលើអាក្រោមអត់ត្រូវគ្នាហ្នឹងក៏អត់បានដែរលើអាក្រោមមកដូចគ្នាហើយស្រួលចាំខ្លួនឯងហើយ password ហើយ confirm មក យកសលេងពីនេះ ស្លេងមិន ហើយតែប៉ុណ្ណឹងគឺបង្កើតបានជោគជ័យតោះមកយកពាក្យ log in ណាហ៎ហើយឲ្យដាក់ password email យើងមកស្រេចអា password របស់យើងមិញហ្នឹងដាក់ទៅហើយបើកភ្នែកមកដើម្បីមើលបញ្ជាក់ថា password របស់យើងហ្នឹងត្រូវដាក់អត់ត្រូវហ្នឹងអត់បានទេដែរ save password មួយទៅវាតំបន់ location យើងវានៅមួយថៃមួយវៀតណាមមួយអីណាហើយហ្នឹងអានេះវាទៀមទាបើក Bluetooth បើកអីមកយើង OK តាមវាទៅប៉ុណ្ណឹងគឺការបង្កើតគណនីបានជោគជ័យប៉ុន្តែយើងត្រូវបើកស្ទះនេះនេះស្ទះកន្លែងដាក់ memory យើងដាក់ខាងពោះវាហើយបែរវាទៅរកបតទៀតណាខាងបតដាក់ហើយសកត់វាបន្តិចទៅវាជាប់ហើយបាទយើងទៅភ្ជាប់កាមេរ៉ាដំបូងយើងដោតដុំភ្លើងវាសិនឲ្យវាចូលភ្លើងហើយយើងដោតដុយវាចូលមកបន្ទាប់ពីយើងដោតភ្លើងហើយយើង reset កាមេរ៉ាយើងបើកស្ទះមកឃើញប៊ូតុង reset យើងចុងកញ្ចក់ក៏បានចុងបិចក៏បានចុចវាឲ្យជាប់រហូតកាមេរ៉ា blur សលេងហ្នឹងគឺ reset ដាច់ហើយភ្ជាប់ប្រភេទកាមេរ៉ាវិញ380យើងចូលកម្មវិធីមកហើយបញ្ជាក់តិចកាមេរ៉ាយើង reset អីឲ្យហើយណាដោតភ្លើងដល់ឲ្យហើយភ្ជាប់ប្រភេទ Wi-Fi គ្រប់ model ទាំងអស់យើងនឹងភ្ជាប់បានដូចគ្នាយើងចូលទៅលេខបូកហើយយើងទៅ add camera អញ្ចឹង device វា load មកលើនេះនេះយើង scan ក៏បានយើងយក add device ក៏បានតែយើងយក add device មកហើយកន្លែងនេះគឺកន្លែងនេះគឺ password Wi-Fi ទីតាំងរបស់យើងឆែកមើលដែលត្រូវអត់ទេថាខ្ញុំធ្លាប់ចាប់ហើយវានៅវា auto ហ្មងតែបើយើងអត់ដើរចាប់ទេយើងវាយវាយឲ្យត្រូវបើកភ្នែកមើលតើត្រូវចតបានហើយតើមកយក confirm មករងចាំតិចវាចតបានជោគជ័យ Configuration information. Connecting. Wireless. Network connected. អញ្ចឹងមកដល់នេះគឺឈ្មោះទីតាំងរបស់យើងយើងដាក់អីក៏បានដែរដាក់ home ហើយដាក់អីក៏បានដែរពាក្យលើក៏មានដាក់ពាក្យអក្សរខ្មែរក៏បានដែរតែដាក់មួយម៉ាត់ពីរម៉ាត់ដាក់ច្រើនពេកវាអត់ឲ្យទេបន្តមកយើងយកពាក្យ bio device ប៉ុណ្ណឹងគឺការភ្ជាប់បានជោគជ័យអញ្ចឹងមកកលៈទៀតដើម្បីនៅពេលដែលវាដាច់ហើយវាឲ្យយើងដាក់អាចដាក់ password អីចូលអញ្ចឹងណាអញ្ចឹងបន្ទាប់ពីហ្នឹងមកយើងចូលទៅ setting របស់វាចាអាចុច3ខាងលើនេះហើយយកពាក្យ setting យកពាក្យ setting ហើយយើងយក password។ Password ហើយយកពាក្យ change device password។ អញ្ចឹងមកដល់កន្លែងនេះមកដល់កន្លែងនេះអឺឈ្មោះ username ហ្នឹងយើងដាក់ admin ទៅយើងដាក់អីក៏ដាក់ទៅហើយចំណែកឯ password គណនីអីយើងដាក់ហ្នឹងទៅអានេះសា password គណនីខ្ញុំដាក់អញ្ចេះ Camera is starting. Please អញ្ចឹងខ្ញុំដាក់អញ្ចឹងដែរដើម្បីឲ្យស្រួលចាំអញ្ចឹងដាក់ password តែមួយបានហើយខ្ញុំដាក់ password ច្រើនពេកហេដាក់វាអញ្ចឹងមកបានន័យថា account យើង password អី password កន្លែងហ្នឹងគឺដាក់បន្ទាប់មកយើងយកពាក្យ confirm មកគេអាចចែកគ្នាវាទៀមទាដាក់ password ឬមួយក៏វាដាច់អីហ្នឹងវា log out យើងចង់ចូលមើលវាឲ្យដាក់ password ម្ដងទៀតហើយយើងដាក់ password ហ្នឹងទៅគឺយើងមើលឃើញហើយតែប៉ុណ្ណឹងហើយ។